ឺសួរបងប្អូនបងប្អូនគ្នាសួរស្ដីបងប្អូនបងប្អូនគ្នាតិចទៀតមកអារម្មណ៍បងប្អូនបងប្អូនគ្នាទៅទស្សនាកូបាមួយដែលមានឈ្មោះថាអាសម្រិតហើយតាក់ទងជាមួយវាវាមានរូបរាងស្អាតមែនទែនហើយពូកូនដល់ប្រេសិលហើយស្អាតមែនទែនអញ្ចឹងរីករាយទស្សនាបងប្អូនគ្នាជាមួយនៅក្រោលមកសាក់ល្អមែនទែនហើយស្អាតមែនទែនហើយមកទៅចាប់អារម្មណ៍អញ្ចឹងរីករាយទស្សនាអេសដីប្រិមត្តអរគ្នាដែលកំពុងទៅតាមដាន Channel YouTube Masali នេះគឺជាទស្សនវិជ្ជាកោបាសម្រិតដែលមានរូបរាងស្អាតមែនទែនហើយកោបានេះគឺជាកោបាពូជអនដូប្រេស៊ីលហើយខ្មៅស្អាតមែនទែនបងប្អូនហើយស្រឡាញ់ចូលចិត្តកុំភ្លេចចុច Subscribe សញ្ញានៅក្នុងដើម្បីទទួលបានវីដេអូថ្មីថ្មីជាមួយខ្ញុំបាទ Masali ទាក់ទងពីពូជកោរបស់បាគូមីគោល្បីល្បាញអរគ្នាតោះយើងទៅទស្សនាកោបានេះកោបានេះគឺមានពងវារៀងធ្លាក់អសស្មារតីក៏ប៉ុន្តែយើងអាចនិយាយបានថាកូបានៅពេលដែលពងមួយធ្លាក់មកចំហៀងហើយនៅមកចំហៀងទៀតមានន័យថាកូបាហ្នឹងគឺលោតពីក្មេងគឺលោតខ្លាំងមែនទេពីក្មេងគឺលោតខ្លាំងអញ្ចឹងពីក្មេងលោតខ្លាំងដល់ពេលវារៀងអាយុវារៀងច្រើនបន្តិចកូបាហ្នឹងវាអាចនឹងខ្សោយការលោតអញ្ចឹងណាបងប្អូនវាអាចនឹងខ្សោយការលោតអញ្ចឹងនៅពេលដែលវាតងគេហៅថាពងតោកអញ្ចឹងណាអាហ្នឹងពងតោកឲ្យដូចថាធ្លាក់មកខាងមានន័យថាពងតោកអញ្ចឹងគូនោះគឺលោតលឿនមែនទេអញ្ចឹងគឺលោតលឿនពេលដំបូងហ្នឹងវាលោតលឿនតែតតជាមួយក្បាលក្តោងចង្កវាប៉ុណ្ណឹងគឺសម្រាប់ខ្ញុំគឺពេញចិត្តហើយអត់មានបបានីការចិញ្ចឹមតែតតជាមួយការលោតមេក៏វារៀងខាន់បានដែរហើយមកលងក្រោយតតជាមួយឆ្អឹងវាធំល្អខ្ពស់ល្អមែនទេតតជាមួយកូបានេះហើយល្អហើយស្អាតស្អាតមែនទេក្បាលវាឡើងកំពុងតែម្ដងពុកម៉ែបងក្បាលកំពុងឲ្យស្អាតមែនទេនេះគឺជាពូជគោអណ្ដូប្រេស៊ីលដែលនាំចូលមកពីប្រទេសថៃហើយល្អល្អហើយស្អាតស្អាតមែនទេអញ្ចឹងការចិញ្ចឹមគោមិនថាទីណាមិនថាចិត្តមិនថាឆ្ងាយទេនៅក្នុងប្រទេសកម្ពុជារបស់យើងតែងតែចិញ្ចឹមពីច្រើនគោពូជអណ្ដូប្រេស៊ីលតែម្ដងគឺជាគោពូជមួយដែលនាំមកឲ្យកូនមកស្អាតស្អាតល្អល្អតាក់ទងជាមួយកូនវាធ្លាក់មកស្អាតស្អាតមែនទេណាហងសម្រិតអីសូមអធិស្ឋានអាសម្រិតខ្ញុំមានន័យថាវាល្អហើយស្អាតមែនទេអញ្ចឹងកម្ពស់វាគឺមាន1ម៉ែត្រ6ហើយ1ម៉ែត្រ6ជាង1ម៉ែត្រ7 1ម៉ែត្រ7ហើយ1ម៉ែត្រ67 68ជាងខ្ពស់មែនទេហើយគោបានេះនៅតែបន្តខ្ពស់ទៅទៀតមានតែវាលូតខ្ពស់ទៅទៀតអញ្ចឹងនេះគឺជាប្រភេទគោបាមួយដែលអណ្ដូប្រេស៊ីលហើយស្អាតមែនទែនតាក់ទងជាមួយកញ្ចក់ជើងវាកញ្ចក់ជើងស្អាតស្អាតមែនទែនហើយវាឈរញែកជើងល្អព្រោះវាក៏ពោះរៀងធំដែរហើយវារៀងពពាមកបន្តិចនៅក្រោមកន្លែងពងវានឹងបួវារៀងពពាអញ្ចឹងណាបងប្អូនតាក់ទងជាមួយសបពោះគោរៀងខាន់បានដែរសបពោះវាខាន់បានបោកវាក៏ធំដែរបោកវាអត់មានតូចទេអញ្ចឹងគោនេះវារៀងនឹងខ្ចីតែពេលវារៀងចាស់ខែតិចតិចឬក៏វារៀងចាស់ខែហើយវាចាប់ដើមបុកនោះវាទៅធំហើយនិយាយពីចង្កោវាឥឡូវចង្កោវាក៏មានដែរគាត់ណែនៅពេលដែលវាមានសាច់ហើយល្អច្រើនជាងនឹងទៅទៀតកោវានឹងប្រហែលជារួនជាងនឹងទៅទៀតដោយសារវាឡើងសាច់ចឹងណាពុកម៉ែបងប្អូនតាក់ទងជាមួយក្បាលចង្កោគឺល្អមែនទេអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុច Subscribe ចានផងដើម្បីទទួលបានវីដេអូថ្មីថ្មីជាមួយខ្ញុំបាទ Masali តាក់ទងពុកគោឬក្បាលគោមិនគោល្បីល្បីនៅក្នុងប្រទេសកម្ពុជាអរគុណច្រើនមានវានៅទាំងអស់គ្នា